ASEAN មានតែប្រទេស8អាចផលិតប្រេងបានហើយក៏មានកម្ពុជាមួយដែរក្រៅពីឡាវនិងសិង្ហបុរីប្រទេស8ទៀតនៅតំបន់អាស៊ានមានសមត្ថភាពអាចផលិតប្រេងបានកម្ពុជាបានក្លាយទៅជាប្រទេសផលិតប្រេងមួយនៅលើពិភពលោកនិងជាប្រទេសទី8នៅក្នុងតំបន់អាស៊ានលើកលែងប្រទេសឡាវនិងសិង្ហបុរីបន្ទាប់ពីក្រុមហ៊ុនរកប្រេងនិងឧស្ម័ន Chris Energy របស់សិង្ហបុរីបានទាញយកដំណក់ប្រេងជាលើកដំបូងក្នុងប្លុក A ពីបាសាំងខ្មែរកាលពីថ្ងៃទី28ខែធ្នូដំណក់ប្រេងលើកដំបូងរបស់ប្រទេសកម្ពុជាបានទាញចេញពីតំបន់សម្បត្តិប្លុក A ដែលបានចាប់ផ្ដើមផលិតកម្មកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2020សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020បានប្រកាសថាការចាប់ផ្ដើមផលិតកម្មប្រេងដំបូងខ្លាយជាសមិទ្ធផលថ្មីមួយទៀតនិងជាពរជ័យសម្រាប់ការជួបអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាក្រុមហ៊ុន Chris Energy របស់សិង្ហបុរីដែលជាក្រុមហ៊ុនរកប្រេងនិងឧស្ម័នបានដំណើរការអណ្ដូងបូមប្រេងឆៅចំនួន4បន្ថែមទៀតកាលពីចុងខែកុម្ភៈលោកជាបសួរអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាត់នៃក្រសួងរ៉ែនិងធម្មពលប្រាប់កាសែតក្នុងស្រុកថាក្រុមហ៊ុននេះបានដំណើរការអណ្ដូងបូមប្រេងចំនួន4បន្ថែមទៀតនៅតំបន់ប្រេងអប្សរាក្នុងប្លុក A នៃបាសាំងខ្មែរបន្ទាប់ពីអណ្ដូងទី1បានដំណើរការកាលពីថ្ងៃទី28ខែធ្នូឆ្នាំមុនការដំណើរការអណ្ដូងប្រេងទាំង5នេះកម្ពុជាអាចផលិតប្រេងបានចំនួន 7,500 បារ៉ែលនៅក្នុងមួយថ្ងៃបើតាមលោកជាបសួរប្រសិនបើអណ្ដូងទាំង5នេះដំណើរការល្អនឹងធ្វើការខួងអណ្ដូងបន្ថែមជាបន្តបន្ទាប់ទៅតាមផែនការ